បាទនេះពណ៌សំបានត្រីប្រហែលបងប្អូនអញ្ចឹងសលីសលីគ្នាបន្តិចតិចប្រហែលបងប្អូនចង់បានកុំភ្លេចណាឆាតសួរបានបាទឃើញទេដាងពីរពណ៌អស់ដាងបីពណ៌រមញីសាសាដែរឈុតនេះបាទអញ្ចឹងប្រហែលបងប្អូនចង់បានកុំភ្លេចឆាតសួរថែមណាអរគុណ